សូមស្វាគមន៍ប្រិមិត្តមកកាន់ឆាណែលរឿងរ៉ាវតារាបាទនៅពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាកឹមលីសាថាអោបប្តីដោយអោបភ្លើងប្រកាសលេខប្តីក្រោយបែកគ្រាមួយឆ្នាំ អតីតតារាសម្ដែងកឹមលីសាដែលបានរៀបការប្តីអនិច្ចជនខ្មែរនៅប្រទេសអូស្ត្រាលីនិងបានចេញទៅរស់នៅក្រៅប្រទេសជាមួយស្វាមីបានមួយរយៈក៏បានវិលត្រឡប់មកនៅរស់នៅក្នុងប្រទេសកម្ពុជាវិញនោះដោយបោះបង់អាជីពសិល្បៈងាកមកប្រកបរបរលក់ផលិតផលអនឡាញនិងបញ្ចូលក្រឡុកនោះថ្មីៗនេះស្រាប់តែត្អូញត្អែរថានាងរស់នៅជាមួយប្តីដោយអោបភ្លើង នឹងប្រកាសលែងប្តីដុកទ័រនោះក្រោយពីបានបែកគ្រាជាមួយគ្នាមួចឆ្នាំមកកឹមលីសាបានសរសេរក្នុងគណនីបណ្ដាញសង្គម Facebook របស់នាងនៅថ្ងៃទី 15 ខែធ្នូឆ្នាំ2020ថាគេអុកញ៉ាគេជំទាវគេនៅប្រកាសលែងគ្នាបានចុះយើងហេតុអីត្រូវខ្មាស់បើនៅរស់នៅគ្មានសុភមង្គលអញ្ចឹង ម្នាក់ចង់ឈ្នះអញ្ចឹងនៅជាមួយគ្នាដោយអោបភ្លើងអញ្ចឹងថ្ងៃនេះសូមប្រកាសលេខប្តីដែរហើយកឹមលីសាបានសរសេរបន្ថែមថាមេម៉ាយមានអីត្រូវខ្មាស់គេមេម៉ាយចេះរកស៊ីអត់ប្តីក៏អត់ដាច់ពោះងាប់ដែរមិនមែនសេរីសុំលុយប្តីផងបាទជុំវិញការប្រកាសលេខប្តី ខាងលើនេះបានដកគាត់ធំមិនអាចសុំការបញ្ជាក់បន្ថែមពីកឹមលីសាបានទេកាលពីម្សិលមិញបាទទោះជាយ៉ាងណាយោងតាមការឆ្លើយតបរបស់កឹមលីសាទៅកាន់មិត្តភក្តិដែលចូលមកខមមិនបញ្ចេញមតិយោបល់ក្នុងគណនី Facebook របស់លីសាបានបញ្ជាក់ថាការប្រកាសលេងប្តីរបស់នាងគឺជាការពិតមែនមិនមែនជាការលេងសើចទេដោយនាងបញ្ជាក់ថាមុនការប្រកាសបែបនេះនាងនឹងប្តីបានរស់នៅបែកផ្ទះបែកបន្ទប់បែកគ្រែជាមួយឆ្នាំមកហើយយសាតែការមិនចុះសម្រុងគ្នាកឹមលីសាថែមទាំងបង្ហើបថាក្រុងធ្វើពិធីជប់លៀងលែងប្តីដើម្បីលាកម្មជួបស្នេហ៍មិនសមប្រកបទៀតផងគូរំលឹកថាអតីតតារាសម្ដែងរូបស្រស់សាច់សក្តិជ័យកឹមលីសាបានរៀបការជាមួយបុរសអនិច្ចជនខ្មែររស់នៅប្រទេសអូស្ត្រាលី ឈ្មោះ Kiwoti House Steven មានមុខរបរជាគ្រូពេទ្យកាលពីថ្ងៃទី 18 ខែធ្នូឆ្នាំ 2013 ដែលមានវត្តមានសិល្បករសិល្បករនីជាច្រើនរយនាក់បានអញ្ជើញមកចូលរួមអបអរសាទរបន្តពីនាងនិងស្វាមីមានទំនាក់ទំនងស្នេហាផ្អែមល្ហែមនឹងគ្នាអស់រយៈពេលជាង 2 ឆ្នាំមក ក្រោយរៀបការមិនបានមួយឆ្នាំផងកឹមលីសាក៏បានចាក់ចេញទៅរស់នៅដែនដីកោះអូស្ត្រាលីជាមួយស្វាមីនៅថ្ងៃទី 5 ខែមិថុនាឆ្នាំ 2014 ដោយបោះបង់ចោលអាជីពសិល្ផៈទាំងស្រុងតែម្ដងនៅក្នុងជីវិតហាប់ពីពីរបស់កឹមលីសាជាមួយស្វាមីនៅលើទឹកដីអូស្ត្រាលីនោះលីសាតែងបង្ហាញនូវសុភមង្គលរូបថតផ្អែមល្ហែមជាមួយប្តីជាញឹកញាប់ពិសេស ក្រោយពេលនាងមានកូនប្រុសទី1ស្រាប់តែថ្មីៗនេះអ្នកនាងកឹមលីសាបានធ្វើឲ្យមហាជនស្រឡាំងកាំងបន្ទាប់ពីនាងបានវិលមករស់នៅក្នុងប្រទេសកម្ពុជាវិញនៅឆ្នាំ2018លែងវិលទៅអូស្ត្រាលីដោយចាប់យកមុខរបរលក់ផលិតផលរក្សាសម្រស់តាមអនឡាញនិងលក់មជូរក្រឡុកជាពិសេស ក្រោយមានកូនប្រុសទី2ស្រាប់តែកឹមលីសាបង្ហាញសញ្ញានៃភាពរកាំរកូសជាមួយស្វាមីរហូតចុងក្រោយឈានដល់ប្រកាសសម្រេចចិត្តលែងប្តីតែម្ដងជាការខិតសម្គាល់មុនពេលប្រកាសលែងប្តីនៅពេលនេះកាលពីពេលកន្លងទៅកឹមលីសាធ្លាប់បានបង្ហោះតាម Facebook ពីចំណងស្នេហ៍រកាំរកូសរបស់នាងផងដែរដូចជានាងសរសេរថាឆ្លុះគ្នាច្រើនអញ្ចឹងយកចិញ្ចៀនលក់យកលុយចាយអស់ឥឡូវហ្នឹងនឹងថាមកពីប្តីធ្វើឲ្យខឹងម្ដងម្ដងចង់តែធ្វើមែនតែនជាដើមបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងអ្នកនាងកឹមលីសាបាទតែប្រកាសលែងលះប្តីបាទកាលពីពេលកន្លងទៅនេះ បាទសូមអរគុណប្រិយមិត្តសម្រាប់ការតាមដានទស្សនាបាទកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូផ្សេងទៀតបាទពីឆាណែលចំបាត់
บัดสำหรับปีนี้ได้ขอบัดสมอคุณนึงสมกรุบลี